សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីយប់មិញចៅខ្មែររៀបការហើយជាមួយនឹងភេទដូចគ្នាអត់ខ្វល់ការមាក់ងាយនេះយប់មិញនេះចៅខ្មែរបានរៀបការយ៉ាងគគ្រឹកគគ្រេងជាមួយនឹងស្វាមីដោយមង្គលការនេះជាការរៀបការរវាងបុរសនិងបុរសមិនធ្លាប់មាននៅក្នុងពិភពសិល្បៈខ្មែរយើងពីមុនមកឆ្លងកាត់ការរាប់រងតាមដានចិត្តគ្នាជាង3ឆ្នាំអ្នកទាំងពីរសុខចិត្តប្រកាសរួមរស់នៅជាមួយគ្នាពេញមួយជីវិតចង់អ្នកណាបែបជ្រាយគឺមិនខ្វល់កុំឲ្យតែធ្វើខុសនឹងសង្គមដែលគេស្អប់ខ្ពើមអ្នកទាំងពីររៀបការឃើញថាទាំងសាច់ញាតិសងខាងមកបំពេញចិត្តកូនទាំងពីរដោយទឹកមុខញញឹមញញែមហើយជូនពរជ័យគ្រប់គ្នាមិនថាបងប្អូនឡើយសូម្បីតែអ្នកសិល្បៈមិត្តភ័ក្តិក៏លើកទឹកចិត្តដែរអ្វីដែលសំខាន់អ្នកចូលរួមបាននិយាយថាតស៊ូទៀតកុំស្ដាប់អ្នកនិយាយមិនល្អខំស្រឡាញ់គ្នាខំរកលុយធ្វើបុណ្យសាងកុសលជួយសង្គមជាតិជួយអ្នកទុនទាបកុំយកអារម្មណ៍ទៅខ្វល់ខ្វាយអ្នកថាសំខាន់យើងរើសបានអ្នកល្អគ្មានអ្នកណាគេចង់កើតមកខុសគេនោះទេកាលពីថ្ងៃទី12ខែវិច្ឆិកាតារាសម្ដែងលោកចៅខ្មែរនិងកូនកំឡោះលោកខុនខេមរិនបានប្រារព្ធពិធីរៀបការជាមួយគ្នាយ៉ាងអធិកអធមដោយមានមេបាទាំងសងខាងអបអរសាទរពិធីមង្គលការរបស់អ្នកទាំងពីរមានទាំងអ្នកជំនួញតារាសិល្បៈនិងអ្នកសារព័ត៌មានចូលរួមយ៉ាងច្រើនកកនៅបុរីដែលគូស្នេហ៍ភេទដូចគ្នាមួយគូនេះតែងរួមគ្នាជាចំណងដៃលោកចៅខ្មែរនិយាយថាត្បិតតែលោករៀបការភេទដូចគ្នាដែលច្បាប់រដ្ឋធម្មនុញ្ញមិនអនុញ្ញាតប៉ុន្តែលោកបានធ្វើឡើងធំដុំដោយមានការប្រារព្ធពិធីសូត្រមន្តនិងចងដៃមិនខុសពីមង្គលការប្រុសស្រីទូទៅទេត្បិតថាពិធីខ្លះគ្រាន់តែធ្វើរបៀបឧបកិច្ចឧបកិច្ចពិធីនោះគឺភ្ជាប់នឹងពិធីឡើងផ្ទះនិងសម្ពោធហាងលក់ផលិតផលដែលអ្នកទាំងពីរសន្សំលុយកាក់រួមគ្នាទិញបានញាវពិតជាចរណែនឃើញពួកគេស្វិតដាក់គ្នាព្រមទាំងស្នើឲ្យមហាជនគម្រើសអើងពិធីមង្គលការភេទដូចគ្នានៅក្នុងសង្គមខ្មែរដែលកើតមាននេះធ្វើម្ដេចជានិស័យធម្មជាតិគ្មាននោណាចង់ប្រឆាំងធម្មជាតិបែបផ្ទុយនាំឲ្យលំបាកឡើយជាពិសេសចំពោះអ្នកដែលចូលចិត្តចំអកលោកសកុនរតហៅចៅខ្មែរនឹងចាត់ខ្លួនឯងជាភរិយារបស់ស្វាមីលោកខេមរិនបានឲ្យដឹងក្នុងងំឡុងពេលទទួលភ្ញៀវថាយើងទាំងពីរស្រឡាញ់គ្នាជាង3ឆ្នាំមកហើយដោយបានតាមដានចិត្តគ្នាជារៀងរាល់ថ្ងៃស្វាមីរបស់គាត់គឺជាមនុស្សម្នាក់ដែលមិនចេះចង់បានរបស់អ្នកដទៃងាយៗដោយសារធ្លាប់ទិញកាដូមានតម្លៃជូនគាត់តែងតែណែនាំឲ្យទុកលុយប្រើការផ្សេងដែលចាំបាច់ជាពិសេសគាត់បានស្រឡាញ់ក្រុមសាច់ញាតិខាងខ្ញុំច្រើនហើយតាំងពីពេលនោះមកយើងចាប់ផ្ដើមឆ្វេងយល់ចិត្តពីគ្នាចៅខ្មែរបន្តថាយើងទាំងពីររំពឹងថាខាងរដ្ឋាភិបាលនឹងចេញច្បាប់រៀបការដល់អ្នកស្រឡាញ់ភេទដូចគ្នានាពេលណាមួយតែកតិននឹងរឿងយកកូនចៅយើងបានសម្រេចចិត្តសុំកូនគេមកចិញ្ចឹមធ្វើជាកូនបង្កើតដោយមិនចាំបាច់គិតគូរច្រើនអ្វីដែលរំពឹងទុកថាស្នេហាយើងពិតជាភ្ជាប់និស័យទៅនឹងថ្ងៃអនាគតចាស់កងខ្នង
ទន្ទឹមនឹងនេះផងដែរឃើញថាទស្សនៈនៅក្នុងពិធីថ្ងៃពិសេសរបស់តារារូបនេះបានបង្កឲ្យមានការភ្ញាក់ផ្អើលព្រោះថានេះគឺជាលើកទី1ហើយដែលអ្នកនៅក្នុងរង្វង់សិល្បៈដែលចាត់រៀបការភេទដូចគ្នាបែបនេះមិនត្រឹមតែប៉ុណ្ណោះពួកគេក៏បានចូលរួមអបអរសាទរដល់អ្នកទាំងពីរឲ្យស្រឡាញ់គ្នាជារៀងរហូតថ្ងៃជ័យសិរីមង្គលចូលរោងការរបស់អ្នកទាំងពីរដែលបានកាន់ដៃគ្នាចូលរោងជ័យយ៉ាងពោពេញដោយក្តីសុខនិងស្នាមញញឹមស្របពេលដែលជាថ្ងៃពិសេសឡើងគេហដ្ឋានថ្មីតម្លៃរាប់ម៉ឺនដុល្លារដែលបានមកពីប្រាក់ខិតខំប្រឹងប្រែងរកស៊ីមិនថាយប់មិនថាថ្ងៃរបស់អ្នកទាំងពីរសូមបញ្ជាក់ផងដែរថាចៅខ្មែរគឺជាបុគ្គលដែលធ្វើសកម្មភាពមនុស្សធម៌ក្នុងសង្គមដែលនឹងបានជួយឧបត្ថម្ភដល់បេក្ខភាពប្រឡង The Voice Kids ខេមូដាកាលពីរដូវកាលទី1គឺកុមារីខុយមៃហៀងចាគឺចូលរួមអបអរសាទរផងដែលបងប្រុសចាចៅខ្មែរបានរៀបអពាហ៍ពិពាហ៍ហើយក៏មានការចូលរួមពីសំណាក់បងប្អូនសាច់ញាតិក៏ដូចជាបងបងសិល្បករជាច្រើននៅកម្ពុជារបស់យើងនៅក្នុងរង្វង់សិល្បៈគឺជាលើកទី1ហើយដែលមានមង្គលការភេទដូចគ្នាបានកើតឡើងហើយក៏មានមហាជនជាច្រើនរិះគន់ហើយក៏មានមតិមហាជនភាគច្រើនដែរនោះគឺបានកោតសរសើរដល់ពួកគាត់ទាំងពីរនាក់ផងដែរចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមអធ្យាស្រ័យពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានរបស់នាងខ្ញុំលើសលួសខ្វះខាតក៏ដូចជាខុសឆ្គងនៅចំណុចណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចាសូមអរគុណសូមគោរពលា